្រីយុបយុនក្រោមគន់លឺចានអើយបង្កើក្តីស្នេហាក្រោមពន់លឺចានអើយបង្កើក្តីស្នេហាឲ្យខ្ញុំឈួតឲ្យខ្ញុំឈួតត្រួតប្រាប់ណាអើណានាងណាចង់បានត្រង់ខ្លួនណាយខ្លួនក្រពូជអ្នកកាំងតែកើយធ្វើម្ដេចគេប៉ែតៃតែខ្លួនណាយខ្លួនក្រពូជអ្នកកាំងតែកើយធ្វើម្ដេចគេប៉ែតៃបើចិនដាបើចិនដាកូនមហាសែថ្ងៃអោណានាងណាប្រាថ្នាម្ដេចបានស្រណោះងាយផាំងខ្លួនក្លិនណាយក្លិនខ្លួនណាយក្លិនខ្លួនកែវកល្យាបែនស្រណោះងាយផាំងខ្លួនក្លិនណាយក្លិនខ្លួនណាយក្លិនខ្លួនកែវកល្យាស្រណោះរៀមស្រណោះអូនអង្គប្រាណអោណានាងណាដែលបានបងមីអោកុនសាយញាយក្រហមអូនអើយរៀមថ្នមអើយបងសូមសួរសំដីកូនសែងក្រហមព្រៃ
ាភ័ព្ភនិស័យឬជាកន្សែង